I envy people who can speak many languages ក្នុងចិត្តខ្ញុំមានកូនចិត្តមួយលួចចំណែនហើយក៏លួចសរសើរគេដែរនៅពេលដែលគេអាចនិយាយភាសាបានច្រើនហើយខ្ញុំអត់ចេះ envy នេះមិនមែនជាការចំណែនឈ្នានេះទេតែក្នុងចិត្តនោះគឺលួចចង់បានដូចគេដែរអាចថាសរសើរគេ I envy your confidence in public speaking ខ្ញុំលួចសរសើរលួចចំណែនអ្នកដែលអ្នកបកកែខាងបទបង្ហាញជាសាធារណៈឲ្យខ្ញុំកំសាអត់ចេះដូចអ្នកសោះក្នុងចិត្តគឺចង់មានការលើកទឹកចិត្តតែអញ្ចឹងដែរ He is jealous of her confidence ខ្ញុំចំណែនសរសើរណាគាត់នោះគឺចំណែនឈ្នានេះហ្មង He is jealous ក្នុងចិត្តគឺថាមិនសប្បាយចិត្តទេឃើញគេលើសខ្លួនចំណែនឈ្នានេះ He gets jealous whenever someone flirt with his girlfriend គាត់ចំណែនឬក៏ប្រច័ណ្ឌពេលដែលគេមិនចង់សងសាគាត់ដោយសារគាត់ខ្លាចបាត់បង់ jealous កន្លែងនេះគឺចំណែនខ្លាចបាត់បង់ក្នុងន័យប្រច័ណ្ឌនៅពេលដែលយើង forget នៅក្នុង clear ហ្នឹងមានន័យថាចាប់ផ្ដើមចំណែនសឹមមិនតាន់ដល់ចំណែនពេញទីតែម្ដងទេតែបើយើងប្រើ verb to be នៅក្នុងហ្នឹងគឺគាត់ហ្នឹងគឺចំណែនតែម្ដងពេញទំហឹងតែម្ដងតែនៅពេលដែលយើងប្រើ get គឺសឹមមិនតាន់ពេញទំហឹងទេឧបមាថា get jealous គឺចាប់ផ្ដើមប្រច័ណ្ឌតិចម្ដងមិនតាន់អាចនិយាយថា 100% ជាការប្រច័ណ្ឌខ្លាំងតែម្ដងទេ